សស្ដីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបាទស្រីសុគន្ធបុត្រក្រោយពីសម្ដេចព្រះរាជាអង្ការព្រះធម្មរាជាទ្រង់ចូលទីវង្គតទៅចៅពញាដាមខាត់រាជាព្រះរាជបុត្រច្បងរបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទស្រីសុគន្ធបុត្រគង់នៅរាជធានីចតុមុខមិនយូរប៉ុន្មានដោយព្រះអង្គយល់ថាទួលបាសានជាទីឋានដែលព្រះអាយកោរបស់ព្រះអង្គគឺព្រះបាទពញាយ៉ាតបានរៀបចំយកជាកន្លែងហាត់វឹកវើទ័ពនោះមានជាយភូមិល្អព្រះបាទស្រីសុគន្ធបុត្រទ្រង់សពព្រះទ័យបដូរទីក្រុងពីចតុមុខទៅតាំងនៅទួលបាសាននោះវិញព្រះអង្គទ្រង់តែងតាំងព្រះរាជអនុជពញាចានរាជាដែលជាមហាឧបរាជឲ្យគង់នៅការពារក្រុងចតុមុខនិងមើលការខុសត្រូវលើអាណាខេត្តភាគខាងលិចផងនៅក្នុងរាជរបស់ព្រះអង្គព្រះបាទស្រីសុគន្ធបុត្របានត្រូវនាយកនដែលមានងារជាខុនលួងព្រះស្ដេចជាប្អូនថ្លៃបះបោដណ្ដើមរាជព្រះអង្គដោយទ្រង់សុបិនឃើញនាគរាជដេញខាំព្រះអង្គហើយពំទាំងស្វេតឆ័ត្ររបស់ព្រះអង្គផងដែលពួកហោរាបានទាយថានឹងមានកលាហលកើតឡើងដោយលួងព្រះស្ដេចដែលកើតនៅឆ្នាំរោងគឺឆ្នាំនាគនោះព្រះបាទស្រីសុគន្ធបុត្រដែលជឿថាព្រះគ្រោះរបស់ព្រះអង្គកើតឡើងពីព្រះស្ដេចកនក៏ទ្រង់ពិភាក្សាជាសម្ងាត់ជាមួយមន្ត្រីជំនិតរបស់ព្រះអង្គដើម្បីរកល្បិចបំផ្លាញស្ដេចកនជាមុនប៉ុន្តែអបាយកលនោះត្រូវបាននាងសឬកេសរបូផាជាស្នំឯករបស់ព្រះអង្គលបស្ដាប់បានហើយឲ្យដំណឹងទៅប្អូនព្រះនាងគឺលួងព្រះស្ដេចកនឲ្យបានដឹងជាមុនក្នុងពេលដែលស្ដេចដែនដីធ្វើល្បិចជាបងសំណាញ់ហើយជាប់សម្រះលើកពុំរួចប្រើឲ្យស្ដេចកនមុជទឹកទៅដោះសម្រះហើយឲ្យមន្ត្រីព្រះអង្គព្រួតគ្នាបងសំណាញ់ជាច្រើនទៅត្រង់កន្លែងដែលស្ដេចកនលូតចុះទឹកពងសម្លាប់ស្ដេចកននោះស្ដេចកនបានមុជគេចរួចផុតពីការប៉ុនប៉ងសម្លាប់នោះដែលឯកសារខ្លះបានបញ្ជាក់ថាមាននាគរាជមួយមកពាត់កណ្ដាលខ្លួននាំហែលរត់យ៉ាងរហ័សផុតពីសំណាញ់ទៅលុះបានចាកផុតពីគ្រោះថ្នាក់ហើយស្ដេចកនបានភៀសខ្លួនទៅដល់បាភ្នំហើយខំកែនទ័ពដោយប្រើចិត្តសាស្ត្រថាខ្លួនត្រូវស្ដេចផែនដីគឺព្រះបាទស្រីសុគន្ធបុត្រប្រើឲ្យមកកែនទ័ពដើម្បីទៅវាយកំចាត់ពញាចានរាជាឧបរាជនិងជាព្រះអនុជដែលមានចិត្តក្បត់ចង់ឡើងសោយរាជនៅក្រុងចតុមុខពាក្យឃោសនារបស់ស្ដេចកននេះបានឮទៅដល់ពញាចានរាជាឧបរាជព្រះអង្គទ្រង់ជឿថាមានហេតុភេទមិនស្រួលមែនក៏ភៀសព្រះអង្គទៅសុំជ្រកកោននឹងស្ដេចសៀមទៅព្រះបាទស្រីសុគន្ធបុត្រពេលដែលដឹងថាព្រះអនុចានរាជាភៀសទៅសៀមដោយចាញ់កលល្បិចសម្ដីឃោសនារបស់ស្ដេចកនដើម្បីបំបែកបំបាក់បងប្អូនពីព្រះអង្គដូច្នេះព្រះអង្គទ្រង់តូចព្រះទ័យណាស់ហើយក៏ទ្រង់ប្រមូលទ័ពបំរុងការពារព្រះនគរស្ដេចកនក្រោយពីកែនទ័ពបានច្រើនហើយក៏ចាប់វាយលុកចូលរាជធានីទួលបាសានព្រះរាជាទ្រង់លើកទ័ពតទល់ផ្ទាល់ព្រះអង្គតែត្រូវបរាជ័យហើយទ្រង់ថយទៅកែនទ័ពបន្ថែមនៅក្រុងចតុមុខហើយត្រូវទ័ពស្ដេចកនវាយបែកបន្ទាយភ្នំពេញនោះទៀតព្រះបាទស្រីសុគន្ធបុត្រកាលបើទទួលបរាជ័យនៅភ្នំពេញហើយព្រះអង្គក៏ដកថយទៅតាំងបន្ទាយនៅស្រុកលង្វែកតែក្រោយមកបន្ទាយនៅលង្វែកនេះក៏បែកទៅទៀតព្រះអង្គក៏ថយទ័ពទៅគង់នៅស្រុកអមរិន្ទបូរកំពង់ឆ្នាំងរួចទីបំផុតក៏ឆ្លងទៅគង់នៅបន្ទាយស្ទឹងសែនក្នុងស្រុកអាសិនទុកក្នុងគ្រិស្តសករាជ1512
គឺនៅក្នុងបន្ទាយស្ទឹងសែនក្នុងឆ្នាំ1512នោះហើយដែលស្ម័គ្របពួករបស់ស្ដេចកនឈ្មោះអោកមើនសូរិនកែវដែលប្រើលេសធ្វើជាក្បត់ស្ដេចកនហើយត្រូវស្ដេចកនដាក់ទោសប្រហារជីវិតហើយប្រើល្បិចឲ្យទាហាន200នាក់ទៅវាយរំដោះឲ្យរួចផុតពីកណ្ដាប់ដៃស្ដេចកនហើយនាំគ្នាមកសុំចុះចូលជាមួយនឹងស្ដេចដែនដីក្នុងពេលដែលស្ដេចកនលើកទ័ពវាយសន្ធាប់យកបន្ទាយស្ទឹងសែនក្នុងខេត្តអាសន្ទុកនេះពួកខ្មាំងបង្កប់ក្រោមបញ្ជាការរបស់អោកមើនសូរិនកែវនេះក៏ក្រោកចោមធ្វើគុតស្ដេចដែនដីបានក្នុងពេលនោះទៅព្រះបាទស្រីសុគន្ធបុត្រទ្រង់ឡើងសោយរាជ្យនៅឆ្នាំ1504នៃគ្រិស្តសករាជហើយទ្រង់សោយទីវង្គតក្នុងសង្គ្រាមជ្រែករាជ្យរបស់ស្ដេចកនក្នុងឆ្នាំ1512នៅខេត្តអាសន្ទុកឯព្រះរាជបុត្ររបស់ព្រះអង្គជាមួយអ្នកមនាងកេសរបុប្ផាបងស្រីរបស់ស្ដេចកននាមពញាយុរាជាបានភៀសខ្លួនទៅជ្រកកោនឯប្រទេសសៀមរស់នៅជាមួយនឹងព្រះច័ន្ទរាជាជាព្រះបិតុលាលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបាទស្រីសុគន្ធបុត្រនៅសប្តាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់អំពីព្រះបាទស្រីជេដ្ឋាធិរាជរាមាធិបតីស្ដេចកនសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះស្រីជេដ្ឋាធិរាជរាមាធិបតីស្ដេចកនព្រះស្ដេចកនដែលជាស្ដេចជ្រែករាជ្យមានដើមកំណើតនៅទួលបាសានបិតានាមពីជ័យនាគជាមន្ត្រីធំនៅខេត្តបាសាននិងមាតានាមនាងបានជាពលព្រះស្រីរតនត្រ័យក្រោយពីធ្វើចម្បាំងដណ្ដើមរាជ្យពីព្រះបាទស្រីសុគន្ធបុត្រជាបងថ្លៃហើយមើនសូរិនកែវជាដៃជើងរបស់ខ្លួនបានធ្វើគុតព្រះបាទស្រីសុគន្ធបុត្រនៅបន្ទាយស្ទឹងសែនបានហើយស្ដេចកនដោយរកគ្រឿងបញ្ចក្សេត្រសម្រាប់រាជមិនឃើញក៏បានចាត់ឲ្យធ្វើព្រះខ័នថ្មីហើយរៀបចំពិធីប្រផ្ដាពិសេសសោយរាជសម្បត្តិក្នុងគ្រិស្តសករាជ1512នៅរាជធានីទួលបាសានដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះស្រីជេដ្ឋាធិរាជរាមាធិបតីស្ដេចបានលើកឪពុកមាឈ្មោះកៅដែលជាមេទ័ពធំឲ្យមានឋានៈជាសម្ដេចចៅវាទុលហៈនិងពួកបរិវារឯទៀតឲ្យមានយសស័ក្តិតាមគុណបំណាច់រៀងខ្លួនស្ដេចទ្រង់លើកលែងមិនឲ្យយកសួយសារអកមួយរដូវតាមបុរាណប្រវេណីដែលផ្លាស់ផែនដីថ្មីម្យ៉ាងទៀតដោយចង់ឲ្យមានជាប់កេរដំណែលនៃរាជរបស់ព្រះអង្គព្រះស្រីជេដ្ឋាធិរាជស្ដេចកនទ្រង់បានបដូររាជធានីពីទួលបាសានទៅទិសខាងកើតសាងក្រុងថ្មីត្រង់ចន្លក់ដូនតីតែគង់នៅទីនោះបានតែ5ខែប៉ុណ្ណោះក៏ទ្រង់យាងទៅសាងក្រុងថ្មីមួយទៀតនៅភូមិស្រឡប់ពីជ័យចុងខេត្តត្បូងឃ្មុំទួលដែនខេត្តបាភ្នំរាជធានីថ្មីនេះជាបន្ទាយមួយយ៉ាងមាំដែលព្រះអង្គប្រទាននាមថាក្រុងស្រឡប់ពីជ័យព្រៃនគរបវររាជធានីក្រុងស្រឡប់ពីជ័យព្រៃនគរនេះមានការរីកចម្រើនយ៉ាងឆាប់រហ័សដោយមានប្រជារាស្ត្រខ្មែរ
និងជនបរទេសទៅរស់នៅជាច្រើនកុះកហើយមុខរបរពាណិជ្ជកម្មក៏បានលូតលាស់សម្បូរសប្បាយយ៉ាងច្រើនសម្បើមថែមទៀតផងក្រៅពីការកសាងវត្តអារាមជាច្រើនព្រះស្រីជាថាស្ដេចកនបានបោះប្រាក់ស្លឹងមាសស្លឹងត្រារូបនាគសម្រាប់ឲ្យប្រជារាស្ត្រចាយវាយក្នុងប្រទេសហើយព្រះអង្គទ្រង់សពព្រះរាជហឫទ័យនិងល្បែងផ្សេងទូតរាំរបាំមហោស្រពនិងដូរតន្ត្រីណាស់ព្រះស្រីជាថាសោយរាជ្យបានសុខសន្តិភាពបានតែ3ឬ4ឆ្នាំប៉ុណ្ណោះរហូតមកដល់ឆ្នាំ1515ពេលដែលព្រះចន្ទរាជាព្រះអនុជរបស់ព្រះបាទស្រីសុគន្ធបុត្រដែលបានភៀសព្រះអង្គទៅគង់នៅស្រុកសៀមហើយដែលបានប្រើយកលេសថាមកតាមតេដំរីសដ៏ធំអស្ចារ្យមួយថ្វាយស្ដេចសៀមហើយបានវិលត្រឡប់មកដល់មាតុភូមិរបស់ព្រះអង្គវិញនោះសង្គ្រាមស៊ីវិលដែលមានរយៈពេលជិត10ឆ្នាំក៏បានកើតមានឡើងនៅក្នុងសង្គ្រាមរវាងខ្មែរនិងខ្មែរនេះថ្មីត្បិតតែព្រះពញាចន្ទរាជាត្រូវបានទទួលការគាំទ្រពីរាស្ត្រនិងមន្ត្រីជាច្រើនរូបដូចជាតាពេជ្រឬឃ្លាំងមឿងនិងកូនទាំង4របស់គាត់ជាដើមក៏ដោយតែពីដំបូងទ័ពនេះត្រូវបានទ័ពព្រះស្រីជាថាស្ដេចកនដ៏មានកម្លាំងវាយសន្ធាប់ហើយពាត់ជាប់ក្នុងបន្ទាយខេត្តពោធិ៍សាត់អស់រយៈពេល12ខែគឺក្នុងស្ថានភាពនេះហើយដែលតាពេជ្រឬឃ្លាំងមឿងបានធ្វើពលិកម្មបូជាជីវិតធ្វើពិធីលូតចូលក្នុងរណ្ដៅចម្រងដើម្បីទៅកេណ្ឌទ័ពបិសាចមកជាទ័ពជំនួយហើយក្រោយមកទ័ពខាងព្រះចន្ទរាជាកាន់តែរីកចម្រើនហើយទទួលបានជោគជ័យច្រើនអន្លើរំដោះបានភាគខាងលិចនៃប្រទេសទាំងមូលដែលធ្វើឲ្យដំណាក់កាលនេះប្រទេសខ្មែរត្រូវចែកជាពីរគឺព្រះអង្គច័ន្ទសោយរាជ្យត្រើយខាងលិចឯព្រះស្រីជាថាស្ដេចកនសោយរាជ្យត្រើយខាងកើតក្រោយមកដោយត្រូវទទួលបរាជ័យជាច្រើនលើកច្រើនសារផងនិងជិតដល់រដូវធ្វើស្រែផងស្ដេចកនបានទ្រង់ស្នើទៅព្រះចន្ទរាជាឲ្យផ្អាកសង្គ្រាមដើម្បីឲ្យរាស្ត្រធ្វើស្រែសិនព្រះចន្ទរាជាក៏យល់ព្រមផ្អាកសង្គ្រាមតាមសំណើនៅគ្រិស្តសករាជ1525ព្រះអង្គច័ន្ទបានបញ្ជាឲ្យសំពៅព្រះអង្គទៅទិញកាំភ្លើងធំចំនួន100ដើមនិងកាំភ្លើងតូចចំនួន1000ដើមពីស្រុកជ្វាម៉ាឡាយូយកមកបន្ថែមលើកាំភ្លើងចាស់ដែលមានពីមុនមកឯព្រះស្រីជាថាស្ដេចកនក៏បញ្ជាឲ្យទិញកាំភ្លើងធំ150ដើមនិងកាំភ្លើងតូច300ដើមផងដែរប៉ុន្តែក្នុងពេលដែលត្រឡប់មកពីស្រុកជ្វាឬម៉ាឡាយូវិញនោះសំពៅរបស់ព្រះស្ដេចកនបានប៉ះខ្យល់ព្យុះដ៏ធំបោកបក់ទៅជាប់នឹងខេត្តពីមួយនិងមួយទៀតជាប់នៅខេត្តកំពតមេទ័ពខេត្តទាំងពីរឃើញដូច្នោះក៏ចាប់ហើយនាំកាំភ្លើងទាំងអស់ដឹកយកទៅថ្វាយព្រះអង្គចន្ទរាជាស្ដេចត្រើយខាងលិចទាំងអស់ហើយនៅចុងបញ្ចប់នៃសង្គ្រាមស៊ីវិលនេះព្រះស្រីជាថាព្រះស្ដេចកនត្រូវទ័ពព្រះអង្គច័ន្ទពាត់ជាប់ក្នុងបន្ទាយអស់រយៈពេល3ខែព្រះអង្គត្រូវរងរបួសជាទម្ងន់ហើយត្រូវចាប់ខ្លួនបាននៅទីអវសានគឺត្រូវប្រហារជីវិតបង់ហើយកាត់ព្រះសិរសាយកទៅដោតនៅមុខបន្ទាយស្រឡប់ពីជ័យដើម្បីជាបំរាមព្រះស្រីជាថាធិរាជព្រះស្ដេចកនជាស្ដេចជ្រែករាជ្យនេះទ្រង់បានឡើងសោយរាជ្យពីឆ្នាំ1508ឬ1512នៃគ្រិស្តសករាជនៅទួលបាសានហើយទ្រង់សោយទីវង្គតដោយអាវុធនៅឆ្នាំ1525នៅបន្ទាយស្រឡប់ពីជ័យព្រៃនគរលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះស្រីជាថាធិរាជរាមាធិបតីស្ដេចកននៅសប្តាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់អំពីព្រះបរមខត្តយាមហាចន្ទរាជាសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ
សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបរមខត្តិយាមហាច័ន្ទរាជាពញាច័ន្ទរាជាជាព្រះរាជបុត្រទី2របស់ព្រះបាទធម្មរាជាក្នុងពេលដែលស្ដេចកនក្រោកបះបោដណ្ដើមរាជពីព្រះបាទស្រីសុគន្ធបុត្រហើយប្រើពាក្យឃោសនាថាខ្លួនស្ដេចកនបានទទួលបញ្ជាពីព្រះបាទស្រីសុគន្ធបុត្រឲ្យទៅកេណ្ឌទ័ពដើម្បីមកវាយកម្ចាត់ព្រះអង្គជាមហាឧបរាជដែលគេបានចោទថាមានគំនិតក្បត់ចង់ឡើងសោយរាជនៅក្រុងចតុមុខនោះពញាច័ន្ទក៏ភៀសព្រះអង្គទៅសុំជ្រកកោនជាមួយនឹងព្រះចៅចក្រពត្តិប្រទេសសៀមប៉ុន្តែក្រោយពីបានជួបពញាយុះរាជាជាក្មួយដែលជាព្រះរាជបុត្រព្រះបាទស្រីសុគន្ធបុត្រដែលបានភៀសទៅនៅសៀមដែរហើយបានជ្រាបដំណឹងសពគ្រប់ពីអំពើក្បត់របស់ស្ដេចកននិងការធ្វើគុតព្រះជេដ្ឋាព្រះអង្គនោះព្រះពញាច័ន្ទរាជាមានការក្រែវក្រោធជាខ្លាំងហើយក៏ទទួលសុំការអនុញ្ញាតពីព្រះចៅចក្រពត្តិស្ដេចសៀមដើម្បីបានយាងវិលត្រឡប់មករំដោះប្រទេសជាតិព្រះអង្គវិញប៉ុន្តែដោយឃើញថាព្រះចៅចក្រពត្តិស្ដេចសៀមហាក់មិនសូវឈឺឆ្អាលនឹងរឿងនេះព្រះអង្គច័ន្ទដែលធ្លាប់មានស្នាប្រហោះតាក់ដំរីសថ្វាយព្រះចៅសៀមពីមុនមកក៏ប្រឌិតបង្កើតរឿងថាមានដំរីសមួយទៀតធំលើសដំរីសមុនកម្ពស់10ហត្ថដែលគេឃើញមានដានជើងនិងរោមជាប់នឹងដើមឈើក្នុងព្រៃភាគខាងកើតនៃប្រទេសសៀមព្រះចៅសៀមកាលជ្រាបដំណឹងនេះហើយក៏ត្រាស់បញ្ជាឲ្យពញាច័ន្ទរាជាចេញទៅតាក់ដំរីនោះមកថ្វាយឲ្យទាល់តែបានដោយបានផ្ដោតពលចំនួន 5000 នាក់ដំរីធ្នាក់100គ្រឿងសាស្ត្រាវុធសពបែបយ៉ាងនិងស្បៀងអាហារយ៉ាងច្រើនព្រមទាំងដាវអាញាសឹកថែមទៀតផងមុននឹងចេញដំណើរទៅតាក់ដំរីคล้ายៗនេះចៅពញាច័ន្ទបានលបធ្វើដំណើរទៅជួបជាសម្ងាត់ជាមួយចៅពញាអង្គជាព្រះរាជបុត្រព្រះស្រីរាជានិងត្រូវជាព្រះរាមជីដូនមួយនឹងព្រះអង្គដើម្បីបបួលព្រះអង្គឲ្យវិលត្រឡប់មកប្រទេសវិញប៉ុន្តែត្រូវពញាអង្គដែលបានក្លាយជាបុត្រធម៌របស់ព្រះចៅសៀមនឹងបានតំណែងជាចៅហ្វាយខេត្តសវណ្ណខេត្តលោកបដិសេធមិនត្រឹមតែប៉ុណ្ណោះទេពញាអង្គបានទូលស្ដេចសៀមសពគ្រប់ពីគំនិតនិងល្បិចរបស់ព្រះអង្គច័ន្ទដែលក្លែងធ្វើជាទៅតាក់ដំរីប៉ុន្តែតាមការពិតគឺព្រះអង្គនាំទ័ពទៅរំដោះប្រទេសកម្ពុជាធ្វើឲ្យព្រះចៅសៀមខ្ញាល់ជាខ្លាំងហើយបញ្ជាឲ្យលើកទ័ពទៅតាមព្រះអង្គច័ន្ទឲ្យត្រឡប់មកវិញតែពេលនោះព្រះច័ន្ទរាជាបានលើកទ័ពចូលទៅក្នុងប្រទេសខ្មែរផុតរួចជាស្រេចទៅហើយក្រោយពីព្រះអង្គច័ន្ទទ្រង់នាំទ័ពចូលមកដល់កម្ពុជាភ្លាមសង្គ្រាមរវាងព្រះអង្គនិងលួងព្រះស្ដេចកនក៏បានផ្ទុះឡើងហើយអូសបន្លាយអស់រយៈពេលជិត10ឆ្នាំដោយមានការគាំទ្រយ៉ាងផ្ដួលផ្ដាច់ពីគ្រួសារតាពេជ្រគឺឃ្លាំងមឿងដែលបានធ្វើពលិកម្មបូជាជីវិតដើម្បីទៅកេណ្ឌទ័ពខ្មោចមកជួយផងពីមេទ័ពទាំងអស់ព្រមទាំងប្រជារាស្ត្រច្រើនលើសលប់ផងទីបញ្ចប់នៃសង្គ្រាមនេះទ័ពព្រះច័ន្ទរាជាបានពាត់បន្ទាយស្រឡប់ពីជ័យព្រៃនគររបស់ស្ដេចកនជាប់អស់រយៈកាល3ខែហើយវាយសន្ធាប់ធ្វើឲ្យស្ដេចកនត្រូវរបួសនិងចាប់ខ្លួនបានហើយត្រូវប្រហារជីវិតកាត់ក្បាលដោតជាបំរាមនៅមុខបន្ទាយនោះក្នុងឆ្នាំ1525នៃគ្រិស្តសករាជដោយមានសំណូមពរពីព្រះរាជាគណៈសង្ឃពីព្រាហ្មណ៍បុរោហិតព្រះរាជវង្សានុវង្សនិមឺនសពមុខមន្ត្រីផងព្រះច័ន្ទរាជាទ្រង់យល់ព្រមទទួលឡើងគ្រងរាជ្យដោយបានធ្វើពិធីសង្គ្រាមមារពិសេសនៅឆ្នាំ1516ដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះបរមរាជាច័ន្ទរាជា
លុះដល់បានទទួលជោគជ័យជាស្ថាពរលើស្ដេចកនហើយក្រឡាពីសួសបានយល់សពនឹងរកឃើញគ្រឿងបញ្ចក្សេតសម្រាប់រាជដែលសម្ដេចព្រះឥសីភ័តបានយកទៅលាក់ទុកក្នុងរូងដើមចំបក់មួយនៅស្រុកបាទីមុនពេលដែលគាត់ធ្វើអនិច្ចកម្មនោះមកវិញទើបព្រះអង្គទទួលពិធីប្រទានពិសេសសោយរាជសម្បត្តិជាសុរ៉ាច់ក្នុងពេលខាងក្រោយគឺនៅឆ្នាំ1539នៃគ្រិស្តសករាជក្នុងរាជធានីលង្វែកលោកអ្នកស្ដាប់ជាទីមេត្រីយើងខ្ញុំសូមស្លេះការរៀបរាប់អំពីព្រះបរមខត្តយាមហាចន្ទរាជាតែត្រឹមនេះសិនហើយនឹងបន្តរៀបរាប់ភាគបញ្ចប់នៃរាជព្រះបរមខត្តយាមហាចន្ទរាជានេះនៅថ្ងៃសុក្រសប្តាហ៍ក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបរមខត្តយាមហាចន្ទរាជាបន្តទៅទៀតសម្ដេចព្រះបរមរាជាមហាចន្ទរាជាព្រះមហាក្សត្រដ៏មានមហិទ្ធិឫទ្ធិខ្លាំងពូកែនិងប្រកបដោយទសពិធរាជធម៌ព្រះអង្គទ្រង់បានប្រមូលនឹងសម្រិទ្ធសម្រាំងអស់អ្នកប្រាជ្ញរាជបណ្ឌិតទាំងខាងផ្លូវលោកទាំងខាងផ្លូវធម៌ទាំងព្រះសង្ឃទាំងក្រហមព្រមទាំងគម្ពីរដីកាក្រាំងសាស្ត្រាឯកសារទាំងអស់ទុកជាគ្រឹះព្រះនគរទ្រង់សម្រិទ្ធសម្រាំងនឹងទំនុកបំរុងអ្នកមានចំណេះវិជ្ជាការមានថ្មីអាវុធយុទ្ធសាស្ត្ររក្សាទុកជាកម្លាំងការពារជាតិមាតុភូមិហើយសពព្រះរាជហឫទ័យជួយទំនុកបំរុងព្រះពុទ្ធសាសនាដោយបានសាងវត្តអារាមជាច្រើននៅពោធិ៍សាត់នៅបរិបូរណ៍នៅឧដុង្គនិងនៅលង្វែកហើយទ្រង់បានលើកដំកើងការកសាងវប្បធម៌ជាតិមានចាត់ឲ្យហាត់ល្ខោនប្រុសល្ខោនស្រីភ្លេងចម្រៀងដូរតន្ត្រីសពបែបយ៉ាងសម្រាប់ជាព្រះឥសរិយយសជាដើមផងចំណែកខាងការចារសិលាចារឹកដែលខ្មែរអាក់ខានលែងបានសាងតាំងពីមុនសម័យអង្គរមកត្រូវបានព្រះមហាក្សត្រខ្មែរចាប់ផ្ដើមកសាងឡើងវិញខ្លះតាំងពីរាជព្រះអង្គចន្ទរាជានេះមកជាក់ស្ដែងដូចជាសិលាចារឹកមួយចំនួននៅកន្លែងព្រះពាន់នៅថ្នាក់លើគឺបាកាននិងថែវខាងក្រោមនៃប្រាសាទអង្គរវត្តមានចុះកាលកំណត់ពីគ្រិស្តសករាជ1565ដល់1746ជាភ័ស្តុតាងស្រាប់ម្យ៉ាងទៀតព្រះអង្គចន្ទរាជាព្រះមហាក្សត្រសឹកដ៏អង់អាចក្លាហានបំផុតក្នុងចំណោមព្រះរាជាខ្មែរក្រោយសម័យអង្គរនៅក្នុងរាជរបស់ព្រះអង្គដោយសារព្រះអង្គមិនព្រមបញ្ជូនសួយទៅថ្វាយស្ដេចសៀមដែលបានចាត់ទុកនគរខ្មែរថាជានគរចំណុះតាំងពីរាជព្រះធម្មរាជាមកនោះនៅឆ្នាំ1530ព្រះចៅចក្រពត្តិសៀមបានលើកទ័ពមកលុកលុយខេត្តអង្គរតែត្រូវទ័ពព្រះចន្ទរាជាវាយឲ្យបែកខ្ចាត់ខ្ចាយបរាជ័យនៅត្រង់ស្ទឹងអង្គរត្រង់ភូមិមួយដែលជាប់ឈ្មោះថាសៀមរាបខេត្តសៀមរាបរហូតមកទល់សព្វថ្ងៃនេះនៅឆ្នាំ1531ព្រះចន្ទរាជាទ្រង់លើកទ័ពទៅវាយរំដោះយកខេត្តបស្ចិមបុរីមកវិញបាននៅឆ្នាំ1540ព្រះចៅចក្រពត្តិសៀមបានបញ្ជាឲ្យពញាអង្គដែលគេរក្សាទុកជាកូនអុក
សម្រាប់ប្រឆាំងនឹងខ្មែរនោះឲ្យលើកទ័ពជើងគោកចំនួន 90,000 នាក់និងទ័ពជើងទឹក 50,000 នាក់ដឹកនាំដោយពញាវាំងសានមកលុកលុយប្រទេសកម្ពុជាតែទ័ពទាំងពីរនេះត្រូវវាយគំទេចដោយទ័ពខ្មែរហើយពញាអង្គជាបុត្រព្រះស្រីរាជានិងក្លាយជាបុត្រចិញ្ចឹមរបស់ព្រះចៅសៀមត្រូវព្រះអង្គច័ន្ទកាប់នឹងសែងដាវសុគតលើខ្នងដំរីក្នុងខេត្តពោធិ៍សាត់ក្នុងសង្គ្រាមនោះទៅឆ្នាំ 1557 ឆ្លៀតឱកាសដែលសៀមជាប់ដៃច្បាំងនឹងភូមាព្រះបាទច័ន្ទរាជាទ្រង់លើកទ័ពទៅវាយសៀមរំដោះយកខេត្តច័ន្ទបុរីនិងខេត្តផ្សេងទៀតនៅជិតនោះបានមកវិញសង្គ្រាមជាមួយសៀមដើម្បីរំដោះទឹកដីខ្មែរមកវិញនេះត្រូវព្រះអង្គដឹកនាំពីរលើកទៀតនៅក្នុងរាជរបស់ព្រះអង្គគឺនៅឆ្នាំ 1559 ម្ដងនិងឆ្នាំ 1562 ម្ដងទៀតព្រះបាទសម្ដេចព្រះបរមខត្តយាមហាច័ន្ទរាជាជាព្រះមហាក្សត្រប្រកបដោយកិត្យានុភាពនិងមានព្រះកិត្តិយសក្រអូបនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាព្រះអង្គទ្រង់ឡើងគ្រងរាជ្យនៅឆ្នាំ 1516 នៃគ្រិស្តសករាជដោយមានទីតាំងជាបណ្ដោះអាសន្ននៅបន្ទាយជ័យខេត្តពោធិ៍សាត់ប៉ុន្តែដល់ឆ្នាំ 1527 ព្រះអង្គទ្រង់បានបញ្ជាឲ្យកសាងក្រុងថ្មីគឺក្រុងលង្វែកដែលជាបន្ទាយរឹងមាំចុងក្រោយបំផុតរបស់ប្រទេសកម្ពុជាដែលត្រូវបានកសាងហើយស្រេចក្នុងរយៈពេល 3 ឆ្នាំលុះដល់ឆ្នាំ 1529 ព្រះអង្គក៏ទ្រង់យាងចេញពីបន្ទាយជ័យខេត្តពោធិ៍សាត់មកគង់នៅក្រុងថ្មីនេះព្រះបរមខត្តយាមហាច័ន្ទរាជាទ្រង់សោយទីវង្គតក្នុងឆ្នាំ 1566 នៃគ្រិស្តសករាជនៅរាជធានីលង្វែកហើយព្រះអធិធាតុរបស់ព្រះអង្គត្រូវបានគេបញ្ចុះនៅនឹងចេតិយមួយស្ថិតនៅលើភ្នំព្រះរាជទ្រព្យឧដុង្គសពថ្ងៃនេះប៉ុន្តែឯកសារខ្លះបានបញ្ជាក់ផ្ទុយពីនេះទៅវិញគឺថាព្រះអធិធាតុរបស់ព្រះអង្គត្រូវបានព្រះរាជបុត្រដែលសោយរាជ្យបន្តគឺព្រះបាទបរមិន្ទរាជាទ្រង់ដង្ហែទៅបញ្ចុះនៅព្រះចេតិយជាមួយព្រះអាយកោគឺព្រះធម្មរាជាប្រព្រះពុទ្ធចេតិយឯភ្នំសន្ទុកឯនោះទៅវិញលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបរមខត្តយាមហាច័ន្ទរាជានៅសប្ដាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ការកសាងក្រុងលង្វែកសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ